ត្រូវមកឈុកព្រោះបើមកតែរត់មកទៅខ្ញុំបការណាសូមអ្នកមកសក្ការចំពោះព្រះដ៏មានព្រះភិទ្ធដែលព្រះអង្គជាព្រះសម្មាសម្ពុទ្ធជាព្រះអរហន្តព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មើដោយជីវិតសពសពកាលសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអស់ក្នុងខេត្តបាត់ដំបងយើងនេះក្រោមមតិប្តីភាពរបស់ព្រះអង្គគ្រូព្រះមេគុណខែដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនិយោជាដើមសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រប់ព្រះអង្គដែលមានប្រកបដោយគង់
ក្នុងវត្តសីតវន្តមហាវិហារនេះក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូចូលាវិរៈធម្មមេវងសាចាក្រោមអធិបតីភាពរបស់លោកម្ចាស់ព្រះអង្គគ្រូប្រសូតស្ដាំប្រសូតឆ្វេងហើយនឹងក្រោមអធិបតីភាពនៃជំនុំនៃសង្ឃដែលមានព្រះអង្គគ្រូញាណសារោព្រះអង្គគ្រូញាតិធម្មោសាសនៈសុខោជាដើមដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមីនិងអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអជាពិសេសគឺលោកអ្នកម្ចាស់បនម្ចាស់វេនទី5ប្រពន្ធនៅក្នុងវត្តសីតវន្តមហាវិហារនេះដែលមានក្រុមវេនលោកអាចារ្យអៀងបងសុំលៀងបងភេងបងនឹងឯងបងអូនបងអ្នកព្រមទាំងនឹងឯងកូនចៅញាតិពធទាំងអស់ជាពិសេសគឺលោកអ្នកដែលមានវត្តមានក្នុងកាលឥឡូវនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រាបថ្លាដោយយ៉ាងក្រៃលែងថ្ងៃនេះគឺជាថ្ងៃអាទិត្យ5រោចខែភទបទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី22ខែកញ្ញាគ្រិស្តសករាជ2024នឹងគឺជាថ្ងៃដែលលោកម្ចាស់សទ្ធាទាំងឡាយប្រពន្ធនៅក្នុងបុណ្យមួយដែលប្រជាជនខ្មែរយើងហៅថាបុណ្យកាន់បិណ្ឌយើងនាំគ្នាហៅថាបុណ្យកាន់បិណ្ឌ
ហើយបនកាន់បិណ្ឌនេះបើយើងសិក្សានៅក្នុងព្រះពុទ្ធសាសនាឲ្យច្បាស់លាស់បើសិនជាយើងសិក្សាក្នុងព្រះពុទ្ធសាសនាបានច្បាស់លាស់មិនមែនជាបន់ទំនៀមទម្លាប់ទេតែចំពោះយើងដែលយើងមិនបានសិក្សាទេឬក៏សិក្សាតិចតួចតិចតួចទេយើងតែងតែនិយាយប្រាប់កូនចៅជាបន់ទំនៀមទម្លាប់តែចំពោះក្នុងព្រះអស់របស់ព្រះអង្គវិញមិនមែនជាបន់ទំនៀមទម្លាប់ទេគឺជាបន់ដែលប្រព្រឹត្តទៅរាប់ញាតជាបន់រាប់ញាតជាបន់មួយដែលជាកាតព្វកិច្ចរបស់យើងដែលយើងជាមនុស្សហើយនៅជាពុទ្ធបរិស័ទនេះត្រូវតែធ្វើត្រូវតែផ្ដើមធ្វើពីព្រោះគឺជាបុណ្យរាប់ញាតហើយបុណ្យរាប់ញាតនេះមិនរាប់ញាតតែអ្នកដែលនៅរស់ទេសូម្បីតែអ្នកដែលស្លាប់ទៅកាន់លោកខាងមុខក៏ត្រូវរាប់ដែរយល់ទេបងអូនយើងមានញាតទៅកាន់លោកខាងមុខដែរយើងទាំងអស់គ្នាទាំងលោកម្ចាស់ទាំងអស់មានញាតនៅក្នុងលោកខាងមុខដែរមានឬអត់ណែពេញយល់ទេបងពេញមែនរាប់តែអ្នករស់ទេដល់អ្នកស្លាប់ហើយក៏ហីទៅមែនឃើញទេនេះដែលយើងត្រូវយល់ហើយយល់អញ្ចឹងដែលបានយល់អញ្ចឹងចេះដឹងពីណាថាចេះដឹងអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះរៀនមែនចេះដឹងពីអ្នកណាទេចេះដឹងអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងមកព្រះអង្គប្រាប់រហូតដល់ព្រះអង្គទ្រង់ជំរុញឲ្យយើងនឹងកាន់តែរាប់ញាតទៅទៀតផងវិញព្រះអង្គជំរុញត្រូវរាប់ញាតដែលលោកទៅកាន់លោកខាងមុខត្រូវរាប់ពាក្យថារອບនឹងយល់បានដែរណាពាក្យដែរពាក្យថារອບញាតនឹងយល់បានដែរអត់ណាពាក្យហ្នឹងពាក្យខ្មែរយើងសាមញ្ញធម្មតាអើយកូនអើយមែនកូនឯងរស់នៅតែឯងទេរອບញាតផងណាកូនមែនទេជាពាក្យសាមញ្ញធម្មតាហើយញាតិវាមានពីរ
ញាតិដែលនៅរស់និងញាតិដែលស្លាប់ហើយទៅកាន់លោកខាងមុខយល់ញាតិដែលរបស់យើងដែលបានរំលៀងខាន់ទៅកាន់លោកខាងមុខញាតិនឹងឯងព្រះអង្គទ្រង់ប្រើពាក្យបាលីថាបេតញាតិបេតៈបេតៈញាតិគឺញាតិរបស់យើងដែលរំលាយខន្ធទៅកាន់លោកខាងមុខញាតិរបស់យើងដែលនៅរស់និងញាតិរបស់យើងដែលទៅកាន់លោកខាងមុខញាតិណាច្រើនជាងញាតិដែលរបស់យើងដែលកំពុងតែរស់នៅហើយនឹងញាតិរបស់យើងដែលទៅកាន់លោកខាងមុខញាតិណាច្រើនជាងល្អឃើញញាតិរបស់យើងដែលទៅកាន់លោកខាងមុខច្រើនណាស់ឃើញយល់ទេចា៎បើញាតិរបស់យើងទៅកាន់លោកខាងមុខមានច្រើនជាងញាតិរបស់យើងដែលរស់នៅយ៉ាងណាតើយើងគិតមើលតើញាតិរបស់យើងដែលទៅកាន់លោកខាងមុខដ៏យ៉ាងច្រើននោះសិតតើបានសុខគ្រប់គ្រប់គ្នាឬក៏មានអ្នកខ្លះសុខមានអ្នកខ្លះទុក្ខល្អឃើញទេញាតិរបស់យើងនៅក្នុងលោកខាងមុខច្រើនណាស់ទាំងប្រគុណម្ចាស់អីទាំងអស់ណាដែលយើងដឹងតិចតួចណាស់តែញាតិរបស់យើងដែលដឹងថាយើងជាញាតិមានច្រើនដល់យ៉ាងក្រៃទេហើយញាតិទាំងអស់ហ្នឹងមែនសុទ្ធតែបាននៅសេចក្តីសុខនៅក្នុងលោកខាងមុខគ្រប់គ្នាទេខណៈដែលយើងកំពុងតែបរិភោគឆ្អែតរហូតដល់ហូរហៀស្កប់ស្កល់ញាតិរបស់យើងរួតែស្អីមកក្របចូលពោះក៏អត់មានដែរញាតិរបស់យើងនៅក្នុងលោកខាងមុខណាបងលៀងត្រូវឲ្យដឹងចា៎ពេលដែលមានភ្លៀងផ្គរយើងមានផ្ទះជ្រក់យើងមានភួយដណ្ដប់យើងមានម៉ាស៊ីនកម្ដៅតែញាតិរបស់យើងនៅក្នុងលោកខាងមុខនៅរងាញាប់ញ័រខ្លួនចំប្រប់នៅកណ្ដាលភ្លៀងកណ្ដាលខ្យល់រងានៅឯតើយើងដែលនៅក្នុងលោកនេះយើងមានគិតដល់ញាតិរបស់យើងដែលទៅកាន់លោកខាងមុខដែរឬអត់ដែលលោកកាន់នៅរស់ជាម៉ែយើងឃើញទេកាន់លោកនៅរស់ជាឪពុកយើងកាលគាត់នៅរស់ជាជីតាយើងជាជីដូនរបស់យើងជាកូនយើងជាភរិយាយើងជាស្វាមីយើងយើងស្រឡាញ់ណាស់យើងរាប់អានណាស់តែឥឡូវគាត់ទៅកាន់លោកខាងមុខគាត់ទទួលនៅផលវិបាករបស់លោកតាមយថាកម្មឈួរលងាទៅកណ្ដាលភ្លៀងកណ្ដាលខ្យល់តែម្នាក់ឯងនេះតើ
យើងមានដឹងដែរអត់ធ្វើម៉េចនឹងខ្ញុំដឹងតែព្រះសម្មាសម្ពុទ្ធប្រាប់យើងយល់អីចឹងយើងវាមិនដឹងទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងព្រះអង្គប្រាប់យើងបើព្រះអង្គប្រាប់ហើយយើងអត់ធ្វើមិនដឹងទៀតអានឹងយើងជាមនុស្សអីទៅបើព្រះអង្គប្រាប់អញ្ចឹងហើយយល់យល់យល់បានយល់បានតោះតែយើងដឹងយ៉ាងហ្នឹងបើយើងដឹងតម្លៃនៃបុណ្យកាន់បិណ្ឌហ្នឹងយ៉ាងម៉េចបើយើងធ្វើបុណ្យកាន់បិណ្ឌអត់ដឹងតម្លៃអត់ដឹងប្រយោជន៍ហ្នឹងទេយើងគ្រាន់តែធ្វើតាមទំនៀមទម្លាប់តែចំពោះការដឹងគុណយើងអត់ដឹងគុណទេយើងគ្រាន់ធ្វើតាមទំនៀមទម្លាប់ជាបុណ្យទលៀងត្រឡប់ប្រចាំប្រទេសកម្ពុជាអើយតែចូលនៅរណោចខែផុតបុត្រគឺជាបុណ្យកាន់បិណ្ឌអញ្ចឹងយើងត្រូវទៅយើងត្រូវមកវត្តអីអីធ្វើចង្ហាន់ប្រគេនភិក្ខុសង្ឃអីអីហ្នឹងមកអំពីអីមកអំពីខែហ្នឹងស្ទូងក៏ចង់ស្ទូងហើយជួបនរោះក៏ចង់ជួបនរោះហើយវាលហើយលហើយដៃជើងកិច្ចការងារអញ្ចឹងយើងមកសំបុននៅក្នុងវត្តអញ្ចឹងនឹងយើងយល់បានតែប៉ុណ្្នឹងឯងក៏ប៉ុន្តែយើងអត់ធ្ងន់នៅក្នុងសេចក្តីទុក្ខរបស់ញាតិរបស់យើងដែលទៅកាន់លោកខាងមុខយើងអត់មានសេចក្តីទុក្ខនោះមកជាអារម្មណ៍ទេមានញាតិណាយើមានញាតិរបស់យើងមានម៉ែយើងមានឪពុកយើងមានស្វាមីយើងមានភរិយាយើងមានកូនចៅយើងដែលក្រន់តែធ្វើបុណ្យបន្តិចបន្តួចកាលគាត់នៅរស់ចិញ្ចឹមកូនចិញ្ចឹមចៅហើយស្លាប់ទៅវិញព្រះនិព្វានមានដែរមានដែរយើងគិតមើលញាតិរបស់យើងកាលគាត់នៅរស់ជាម៉ែយើងជាឪពុកយើងជាភរិយាជាប្តីស្វាមីឯងធ្វើបុណ្យបន្តិចបន្តួចបន្តិចបន្តួចដល់គាត់ស្លាប់ទៅបរិនិព្វានទៅកាន់ព្រះនិព្វានមានដែរអត់មានទេសូម្បីតែលោកម្ចាស់បួសនៅក្នុងភ្នំភ្នោះបព្វជិតនេះក៏អត់ដែរអត់មានបរិនិព្វានដោយសារបួសទេអត់មានទេកូនចាស់អត់មានទេបរិនិព្វានដោយការលះបង់នៅកិលេសមែនព្រះមែនព្រះនិព្វានដោយការបួសឯងដោយសារលះបង់នៅកិលេសនេះឯងដែលយើងត្រូវស្ដាប់នៅធម៌របស់ផងឲ្យយល់ចំពោះយល់យើងស្ដាប់យល់ដល់ពលានយល់ដែរអញ្ចឹងអ្វីដែលហៅថាបុណ្យកាន់បិណ្ឌអ្វីដែលហៅថាបុណ្យកាន់បិណ្ឌយើងមិនសិនតែយើងឆ្លៃថាបុណ្យកាន់បិណ្ឌគឺមកវត្តធ្វើចង្ហាន់ប្រគេនលោកហើយឧទ្ទិសទៅដល់ញាតិណាយើងយល់ថាប៉ុណ្ណឹងតែបុណ្យកាន់បិណ្ឌទូលំទូលាយដែរគឺជាបុណ្យរាប់ញាតិហើយបានជារំគាយសេចក្តីថារាប់ញាតិយ៉ាងម៉េចវិញរាប់ញាតិយ៉ាងម៉េច
ព្រះអង្គទ្រង់សម្ដែងថាបើយើងមានញាតិនៅក្នុងលោកជាមួយគ្នាអញ្ចឹងហេតុអីបានជាយើងត្រូវធ្វើបបបើយើងមានញាតិរបស់យើងយ៉ាងសន្ធឹកសន្ធាប់ទាំងនៅរស់ទាំងទៅកាន់លោកខាងមុខយ៉ាងណឹងហេតុអីបានព្រះអង្គទ្រង់សម្ដែងឲ្យយើងធ្វើបបមកវាអីបងអូនមកអៀងមកវាអីបានព្រះអង្គទ្រង់សម្ដែងឲ្យយើងធ្វើបបដោយសារញាតិរបស់យើងមានទាំងអ្នករស់មានទាំងអ្នកស្លាប់នៅក្នុងលោកខាងមុខយ៉ាងសន្ធឹកសន្ធាប់យ៉ាងណាហេតុអីបានព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងធ្វើបបលោកម្ចាស់ហេតុអីគឺព្រះអង្គទ្រង់សម្ដែងថាត្រូវធ្វើនៅអំពើល្អដល់ញាតិរបស់យើងនៅក្នុងលោកនេះរវាងគ្នាដែរគ្នាឃើញទេអត់ត្រូវធ្វើអំពើបាបដល់គ្នានឹងគ្នាទេឃើញទេនេះបុណ្យកាន់បិណ្ឌអញ្ចឹងស្ដាប់យល់បានទេគឺជាបុណ្យមួយដែលព្រះអង្គសម្ដែងថាអ្នកឯងត្រូវធ្វើល្អនៅក្នុងលោកនេះពីព្រោះនៅក្នុងលោកនេះសិតតែជាញាតិរបស់អ្នកឯងអ្នកឯងចង់ថាអ្នកណាមួយដែលមិនធ្លាប់ជាញាតិរបស់អ្នកឯងមានដែរបងលៀងមានអ្នកណាមួយដែលមិនធ្លាប់ជាញាតិរបស់យើងក្នុងស្វត្តដ៏សង្សារកន្លងមកនេះមានដែរអត់មានសិតតែជាញាតិអញ្ចឹងឯងដល់ព្រះអង្គសម្ដែងមកពនីភិក្ខុទាំងឡាយមិនមានមេត្តាក្រៀមណាម្នាក់ដែលមិនមែនជាមេត្តារបស់អ្នកឡើយក្នុងកាលដ៏យូរអង្វែងកន្លងមកហើយឃើញទេនេះចង់បញ្ជាក់ថានៅក្នុងលោកនេះគ្មានអ្នកណាមួយដែលមិនមែនជាញាតិរបស់យើងទេតែឥឡូវនេះញាតិរបស់យើងមកកើតជាឆ្មាញាតិរបស់យើងមកកើតជាឆ្កែញាតិរបស់យើងមកកើតជាត្រីញាតិរបស់យើងកើតជាគោជាមន់ជានរកជាប្រេតជាសត្វតិរិឆានជាមនុស្សនិងជាទេវតាឃើញទេបើញាតិរបស់យើងជាមន់ជាគោជាត្រីអីអញ្ចឹងបើសិនជាយើងដឹងតាមសេចក្តីពិតថាមន់នឹងធ្លាប់ម៉ែយើងតើយើងសម្លាប់ដែរអត់ខ្ញុំសួរសិនយើងហ៊ានសម្លាប់ដែរអត់អៀងបើអ្នកណាប្រាប់យើងថាមន់នឹងម៉ែយើងតើដែលយើងបំរុងនឹងសម្លាប់ណាតើយើងសម្លាប់ដែរយើងអត់សម្លាប់ទេមកពីយើងសង្កល់ថាជាធ្លាប់ជាម៉ែយើងធ្លាប់ជាម៉ែយើងនឹងគឺធ្លាប់ជាញាតិញាតិរបស់យើងយល់ទេចាហេតុដូច្នោះឯងបានជាព្រះអង្គឃើញយើងរស់នៅក្នុងលោកនេះរួមជាមួយនឹងញាតិរបស់យើងយ៉ាងសន្ធឹកសន្ធាប់នេះបានព្រះអង្គឲ្យយើងរក្សាសិលយ៉ាងហោចណាស់5កុំសម្លាប់សត្វមែនដែរអត់ព្រោះអ្នកឯងសម្លាប់វាពើបសត្វនឹងឯងធ្លាប់ជាម៉ែអ្នកឯងអ្នកឯងសម្លាប់សត្វព្រោះសត្វដែលអ្នកឯងសម្លាប់ធ្លាប់ជាឪពុកអ្នកឯងធ្លាប់ជាស្វាមីអ្នកឯងធ្លាប់ជាកូនជាទីស្រឡាញ់របស់អ្នកឯងអញ្ចឹងអ្នកឯងសម្លាប់
នឹងដូចជាសម្លាប់ញាតរបស់ខ្លួនឯងបានជាព្រះអង្គឃើញតែកំឲ្យមានពីវិរិយត្រង់កន្លែងហ្នឹងឯងបានព្រះអង្គឲ្យយើងមានការសមាធិនៅសិល5ហ្នឹងនេះនឹងដែលចេញពីព្រះអង្គរបស់ព្រះអង្គហ្នឹងដោយសារអញ្ចឹងណាហើយកាលណាយើងអត់ដឹងអត់ជម្រៅនឹងទេអត់ទេយើងកាន់តែតាមគ្នាតែប៉ុណ្ណឹងឯងក៏ប៉ុន្តែមិនស៊ីជុំរើទេហើយព្រះអង្គទ្រង់សម្ដែងឲ្យយើងដឹងអញ្ចឹងដើម្បីរឿងអីនេះមកត្រូវមកយល់អំពីទ្រឹស្ដីព្រះអង្គដែលបង្អៀងអរតនីមិញនេះដែលត្រូវយល់អំពីបុណ្យបិណ្ឌដែលត្រូវយល់អំពីសមាទានសិល5អីទាំងអស់ហ្នឹងដែលតេតិនជាមួយនឹងញាតរបស់យើងទាំងអស់ហ្នឹងឯងទ្រឹស្ដីទាំងអស់ហ្នឹងយើងយល់ទាំងអស់ហ្នឹងយកមកសង្គ្រោះបញ្ចូលចុះនៅក្នុងព្រះអង្គរបស់ព្រះអង្គដែលបង្អៀងបានអរតនីមិញនេះទ្វីនៃព្រះនិព្វានតថាគតបើកហើយសត្វទាំងឡាយដែលមានសោតៈប្រសាទចូលបញ្ចេញនៅសត្វធាឃើញទេដើម្បីកុំឲ្យប៉ះពាល់ដល់លោកដល់ញាតរបស់យើងទាំងសន្តិសន្ធប់យ៉ាងដែរអញ្ចឹងទាំងយើងទាំងញាតរបស់យើងយើងត្រូវធ្វើម៉េចទៅរួទ្វីរបស់ព្រះអង្គដែលព្រះអង្គបានបើកទៅកាន់ព្រះដបពីឃើញទេទិសដៅពុទ្ធសាសនាហ្នឹងឃើញទេពីព្រោះព្រះនិព្វានអត់មានញាតព្រះនិព្វានអត់មានសត្វបុគ្គលអីនៅក្នុងនឹងទេសូន្យចាកខណ្ឌសូន្យចាកកិលេសសូន្យចាកបញ្ញត្តិព្រះនិព្វានបានព្រះអង្គដឹកនាំឲ្យយើងមានដំណើរទៅរកទ្វាររបស់ព្រះអង្គដែលបើកហើយជាទ្វារទៅកាន់ព្រះនិព្វានអាស្រ័យដោយយើងជឿជាក់ទៅក្នុងការដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធផងជឿជាក់នឹងការដែលយើងប្រតិបត្តិដោយខ្លួនឯងផងមិនជឿជាក់ត្រឹមតែព្រះអង្គទេត្រូវមកជឿជាក់រឿងការប្រតិបត្តិរបស់យើងផងបើយើងជឿជាក់ត្រឹមតែព្រះអង្គទេអត់ទេអត់មានផ្លូវណាទៅកាន់ព្រះនិព្វានបានទេតោះតែជឿជាក់ព្រះអង្គផងជឿជាក់នឹងការព្យាយាមក្នុងការប្រតិបត្តិរបស់យើងផងយល់បានតែអត់ណាយល់បានតែអត់ហើយបើយើងយល់ល្អអញ្ចឹងណាការធ្វើបុណ្យបិណ្ឌរបស់យើងក្រៃលែងទំហំនៃការយល់នឹងញ៉ាំងផលញ៉ាំងអានិសង្សដូចយ៉ាងក្រៃលែងណាអញ្ចឹងត្រឡប់មកវិញបុណ្យកាន់បិណ្ឌគឺជាបុណ្យរອບញាតិតាមបានទេអញ្ចឹងទាំងញាតិដែលរស់ទាំងញាតិដែលទៅកាន់លោកខាងមុខយល់ទេអញ្ចឹងនឹងទាំងញាតិដែលកំពុងរស់ទាំងញាតិដែលទៅកាន់លោកខាងមុខឃើញទេ
ដូច្នោះឯងបានជាព្រះអង្គទ្រង់សម្ដែងយ៉ាងកញ្ចារមណង កត្ថវា យ៉ាងកញ្ចារមណង កត្ថវា តិច្ចា ទាន មច្ឆរេ តិច្ចា ទាន មច្ឆរេ ពុប្ពេបេតេវៈអារភៈអត្ថវេអត្ថវេវត្ថុទេវតាចតុរេវៈមហារាជេលោកបាលេយស្សសេណោកុវេរំភេតរដ្ឋញ្ចៈវិរូបកម្មវិរូលហកម្មតេជេវៈពោជិតាហោតេទិយកាចៈអនិផលាទីព្រះអង្គសម្ដែងទីព្រះសម្ដែងព្រះសម្ដែងថាម៉េចនេះដែលព្រះអង្គសម្ដែងនេះដើម្បីឲ្យយើងយល់អំពីរឿងបុណ្យកម្មបិណ្ឌយើងដែរព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលមិនមាននៅសេចក្តីកង់ណាអញ្ចឹងអ្នកដែលធ្វើបុណ្យវេនគឺបុគ្គលដែលមិនមានសេចក្តីកង់ណាអ្នកដែលអញ្ជើញមកធ្វើបុណ្យកាន់វេនេះណាគឺជាអ្នកដែលមិនមានសេចក្តីកង់ណាញ់នៅបងលៀងនឹងប្រអស់របស់ព្រះអង្គសម្ដែងឃើញទេបុគ្គលដែលមិនមានកំណាញ់មច្ឆរិយណាហើយបុគ្គលដែលមិនមានសេចក្តីកំណាញ់ត្រូវធ្វើអីព្រះអង្គសម្ដែងថាគួរតែប្រុបនៅហេតុណានេះមួយគួរប្រុបនៅហេតុណាមួយឲ្យជាអារម្មណ៍កប់បីឲ្យនៅទៀនចុះឃើញទេបុគ្គលមានសេចក្តីកំណាញ់គួរធ្វើហេតុណាមួយឲ្យជាអារម្មណ៍កប់បីឲ្យទៀនចុះអញ្ចឹងយើងមកធ្វើបុណ្យកាន់វេទណាអ្នកបងនៅសេចក្តីកំណាញ់ដែលអត់ឬក៏មកធ្វើទាំងកំណាញ់ណាណាហើយដឹងឯងដែលយើងត្រូវដឹងយើងមានមកធ្វើបុណ្យកាន់បិណ្ឌនឹងទាំងកំណាញ់ទេមែនទេគឺយើងមកធ្វើបុណ្យកាន់បិណ្ឌក្នុងភាពជាបុគ្គលមិនកំណាញ់ឃើញទេមិនកំណាញ់អាត្រង់ដែលទ្របដែលយើងលះបង់ទៅដើម្បីបងនេះយល់វាអត់មានសេចក្តីកំណាញ់នៅក្នុងអាត្របដែលយើងលះបង់នឹងទេឃើញទេតើយើងមិនកំណាញ់លះបង់នៅទ្របដែលយើងប្រព្រឹត្តធ្វើបន់ណាតើប្រព្រឹត្តនៅក្នុងហេតុណានេះមួយយល់ទេចាតែយើងមកធ្វើបន់ហ្នឹងយើងប្រព្រឹត្តក្នុងរឿងហេតុអីក្នុងរឿងហេតុអីអញ្ចឹងបានជាព្រះអង្គទ្រង់សម្ដែងថាបុគ្គល
មិនមានសេចក្តីកំណាញ់គួរប្រព្រឹត្តនៅហេតុណាមួយជាអារម្មណ៍កប់បីឲ្យនៅទីចុះអញ្ចឹងយើងមកធ្វើកុនបនកាន់បិណ្ឌនេះតើប្រព្រឹត្តនៅក្នុងហេតុរឿងអីយល់ប្រព្រឹត្តនៅក្នុងហេតុរឿងអីបងលៀងដែលមកកាន់បិណ្ឌនេះណាបងរៀងឯងប្រព្រឹត្តទៅក្នុងហេតុរឿងអីគឺរឿងញាយល់ទេចាពេញគឺរឿងញាបងសំដែងមកថាពុបពេពេទេវអរភៈគឺប្រព្រឹត្តចំពោះបុព្វបុរសទាំងឡាយដែលមានមេដានិងបីដារបស់យើងជាដើមបានរំលាយខន្ធទៅកាន់លោកខាងមកខ្ញុំធ្វើបុណ្យកាន់បិណ្ឌនេះខ្ញុំប្រព្រឹត្តចំពោះបុព្វបុរសរបស់ខ្ញុំយល់យល់បងពេពេទេកាលណាយើងអត់ប្រព្រឹត្តទៅក្នុងហេតុនឹងទេយើងអត់យល់អំពីបុណ្យកាន់បិណ្ឌទេគឺយើងមកធ្វើនេះគឺយើងប្រព្រឹត្តចំពោះបុព្វពៈបុរសរបស់យើងហើយបុព្វពៈបុរសគឺរាប់តាំងពីមាតាបិតារបស់យើងបងអូនលោកពុកងួនឯងឈ្មោះអីជាមជាមចាំមកដែរគង់ណ៎ហ្នឹងយើងមកហ្នឹងប្រពលពុកយើងប្រពម្ដាយយើងបងលៀងក៏ដូចគ្នាបងអៀងក៏ដូចគ្នាស្ដាប់តនេះចាហើយលោកប្អូនទាំងអស់បងឡាំងភេងអីណាទៅប្រពបុកពាក់បរោះរបស់យើងបានយើងមកធ្វើបងណែយល់ឡើងចាចំពោះយើងប្រពចំពោះញាតរបស់យើងមានបុកបរោះបុកពាក់បរោះរបស់យើងអញ្ចឹងអស់ដែរយើងគាត់ទៅប្រពចំពោះញាតរបស់យើងដែលបានទៅរំលាយខន្ធដែលធ្លាប់ជាមេត្តាបេតាប៉ណ្ណឹងអស់ដែរឋានៅប្រពអីទៀតបងសម្ដែងថាអត្ថវិវត្តុទេវតាយើងមកធ្វើបុណ្យកាន់បិណ្ឌនេះប្រពដល់ពួកទេវតាទាំងឡាយនៅគ្រប់ទិសទីកន្លែងទាំងអស់ឃើញទេហ្នឹងដែរយើងត្រូវយល់អំពីបុណ្យកាន់បិណ្ឌហ្នឹងគឺអញ្ចឹងទេវតានៅវត្តសីទវននេះសម្បើមណាស់សិតតែទេវតាមានវិមានច្រើនណាស់នៅតាមដើមកកោនៅតាមដើមខ្នោនៅតាមដើមស្ដៅនៅតាមដើមស្អីស្អីទាំងអស់ដែលនៅក្នុងវត្តនេះសិតតែពួកទេវតាមានវិមាននៅតាមដើមឈើនេះមួយនេះមួយតាមកុដិតាមអរានទាំងអស់សិតតែទេវតានៅទាំងអស់ណាស់បើហ្នឹងអញ្ចឹងហើយបើបកូនម្ចាស់អត់ដឹងទេបកូនចាស់មានរឿងអីដែលរាប់អានគ្នាបើលោកចាអត់ដឹងទេឃើញទេហើយបើសិនជាលោកម្ចាស់ដឹងដូចទេវតានៅយើងនៅជាមួយនឹងលោកម្ចាស់ចាយល់ទេចាហើយនៅជាមួយគ្នាអត់និយាយរួគ្នាបានដេកថាម៉េចបានដេកថាអត់រាប់អានគ្នាឃើញទេបានដេកថាអត់រាប់អានគ្នាទេកូនចាស់ផ្សេងទៅទេវតាផ្សេងទៅ
ព្រោះអត់ឯងរាប់អានព្រះផងផ្ទះយើងមានទេវតាតើឃើញដើមឈើមកដើមនៅគៀនទៀងលៀងឯងមានទេវតានៅតើសិតតែមានហើយចង្ការធំយ៉ាងហ្នឹងទេវតាច្រើនណាស់ដាប់តតដាប់តនេះចឹងអញ្ចឹងយើងមកធ្វើបុណ្យកាន់បិណ្ឌនេះយើងប្រគល់ដល់ទេវតាទាំងឡាយមានទេវតានៅផ្ទះយើងផងទេវតានៅតាមដើមឈើគ្រឹះស្ថានយើងផងទេវតារក្សាស្ទឹងផងទេវតានៅតាមព្រៃព្រឹក្សាផងទេវតានៅតាមផ្លូវផងទេវតានៅតាមភ្នំផងទេវតានៅតាមកំហែងអូបលាយពេញទឹកពេញដីទាំងអស់សិតតពួកទេវតាដល់បាននេះចឹងអញ្ចឹងយើងរាល់ថ្ងៃយើងរស់ជាមួយនៅតែមនុស្សគ្នាយើងគឺរស់ជាមួយនៅទេវតាជាមួយនឹងទេវតានេះព្រះអង្គទ្រង់សម្ដែងអថាវេវត្ថុទេវតាឃើញទេបុគ្គលដែលមានន័យសេចក្ដីកំណាញ់ក៏បីប្ររពនៅហេតុណាមួយមកជាអារម្មណ៍ហេតុហ្នឹងគឺត្រង់ដែលយើងប្ររពចំពោះទេវតានៅនឹងផ្ទះយើងមែនទេទេវតានៅនឹងដើមឈើគឺស្ថានយើងក៏ពេលដែលយើងមកតាមផ្លូវមានទេវតាថែរក្សាផ្លូវដែរមានពេលដែលយើងឆ្លងស្ទឹងមានទេវតាឆ្លងមានទេវតាថែរក្សាស្ទឹងដែរពេលដែលយើងទៅដល់សមុទ្រមានទេវតាថែសមុទ្រដែរមានទាំងអស់យល់ទេចា៎អញ្ចឹងមានទេវតាច្រើនណាស់រស់នៅជាមួយនឹងយើងហើយបើមានអ្នកដែលនៅរស់នៅជាមួយនឹងយើងយ៉ាងហ្នឹងគួរយើងធ្វើអំពើអាក្រក់ដល់គ្នាឬក៏យើងគួរធ្វើអំពើល្អដល់គ្នាយល់ទេចឹងយល់ទេបើរស់នៅជាមួយគ្នាយ៉ាងហ្នឹងយើងគួរធ្វើអំពើអាក្រក់ដល់គ្នានឹងគ្នាសោះណាថាអត់គួរតែយើងធ្វើអំពើល្អមែនទេត្រឡប់ពីវត្តទៅវិញយ៉ាងហោចណាស់បើយើងទេវតាទាំងឡាយហើយនៅទឹកដីខ្ញុំនេះសូមជូនបន់ខ្ញុំមកពីធ្វើបន់កាន់បិណ្ឌវេនទី5សូមលោកអនុមោទនាកណ្ដញាយប៉ុណ្ណឹងអស់ប្រមាណលានកណ្ដញាយប្រាប់ប៉ុណ្ណឹងអស់ប្រមាណលានក៏ប៉ុន្តែវាមិនអស់មែនប៉ុន្តែវាមិននិយាយណាមិននិយាយមកពីអីមកពីអត់បានដឹងឃើញទេមកពីអត់បានដឹងគុណចាស់ដែលចេញមកក្រៅកត់ចូលកត់វិញឃើញជូនបុណ្យទេវតាដែរឃើញទេឃើញទេរឿងជូនជូនទៅក៏ប៉ុន្តែខ្ញុំចង់និយាយអ្នកដែលអត់ជូនឃើញទេមកវាយើងអត់ដឹងគន្តែព្រះសម្មាសម្ពុទ្ធសំដែងណាមេព្រះអង្គមិនសំដែងទេព្រះអង្គសំដែងហើយពុកពេទេវអរភៈអថាវេវត្ថុទេវតាគឺប្រគល់ដល់បុគ្គពៈបុរសរបស់យើងធ្វើបុណ្យកាន់បិណ្ឌប្រគល់ដល់ពួកទេវតាដែលរស់នៅគ្រប់ទិសទីកន្លែងជុំវិញនៃយើងទាំងអស់គ្នាហើយធម្មតាអ្នកនៅជាមួយបើបុគ្គលម្ចាស់មិនរាប់អានគេទេគេរាប់អានយើងវិញដែរឃើញទេគេរាប់អានយើងទេងប់ណាស់ងប់ទៅគេមិនដឹងទេ
យល់ទេបងលៀងឃើញទេតែយើងរាប់អានទេគេរាប់អានយើងយើងអត់រាប់អានគេមិនរវល់គេគេក៏មិនរវល់រវល់មួយយើងដែរអញ្ចឹងបានទៅឡានទៅស្ដាប់ព្រះតាវិញជួនកាលភ្លុកមកឡានទៅជាតាំងងាប់មកគ្រោះសាហ្នឹងទៅអាហ្នឹងគឺអញ្ចឹងឃើញទេតែបើសិនតែយើងរាប់អានទេវតារាប់អានយើងអ្វីដែលត្រូវគ្រោះថ្នាក់វាអាចផុតដែរណាបងលៀងវាអាចផុតដែរណាមែននេះបងចាជឿអញ្ចឹងដែរបងចាណាស់នេះខ្ញុំចង់និយាយអំពីរឿងបុណ្យកាន់បិណ្ឌមួយហ្នឹងត្រូវទំហំប្រយោជន៍យ៉ាងម៉េចព្រោះព្រះអង្គទ្រង់សម្ដែងឃើញយើងមើលកូនចាស់ដឹងរឿងអស់ហើយពវេសន្តរជាដកពវេសន្តរនាងមត្រីជាលីកណ្ហាជីនេះតែនៅក្នុងព្រៃអស់ប្រមាណឆ្នាំបើអត់មានទេវតាថែទេនៅបានដែរអត់មានទេវតាថែតមទេនៅបានដែរទៅដល់បានត្រឹមតែក្លាស៊ីទៅប៉ុណ្្នឹងឯងអញ្ជើញកូនចាស់សាកទៅមើលមិនចំណៃក្លាតើលើបើអត់មានទេវតាថែតមទេមែនទេឃើញទេនាងមត្រីខ្លួនឯងស្រីដើរបេះផ្លែឈើគ្រប់ច្រកលហកជួងកាលចេះតែលុកចូលទៅជ្រៅជ្រៅជ្រៅទៅម្នាក់ឯងបើអត់មានទេវតាថែទេនៅបានដែរទេវតាតាមថែណាណាស្ដាប់បាននេះអញ្ចឹងកុំឲ្យមកសង្ឃឹមត្រឹមតែបុណ្យនេះនោះអត់បានទេអត់មានទេវតាថែលើចំណៃខ្លាតើលើណាតែមិនសួរយោអ្នកដែលថាមានបុណ្យចូលក្នុងព្រៃទៅមើលយន្តដល់កូនចាស់ព្រៃតោព្រៃខ្លាហេនេះវាតោតែមានទេវតាថែតមយល់ទេអញ្ចឹងអញ្ចឹងបានជាមានកលែងខ្លះដល់បងលៀងឡានយើងវាទុចជាងគ្រោះថ្នាក់កលាក់ចុះកលាប់ឡើង3-4តង់និងកលាប់វិលហើយគន់តែបែរជាវាស្ងប់ទៅវិញយល់ដោយសារអីមានទេវតាលោកជួយទុកយល់ដែលយើងរាប់ដែលយើងរាប់អានគេជឿអញ្ចឹងដែរកុំចាស់ជឿដែរឃើញបរោះម្នាក់ឃើញបរោះម្នាក់ណាគាត់ធ្វើដំណើរទៅយកដីអរុនគាត់ធ្វើដំណើរទៅយកដីអរុនណាបងអៀងព្រះជាដាក់អញ្ញាទៅយកដីអរុនហើយបើយំតាន់ពេលវេលាទេសំឡាប់ចោលអើយបាយទឹកមកកំពង់ណាគាត់ថាអញ្ញាឲ្យផុតវិញងាប់ឯងព្រះជាសំឡាប់ឯងហើយព្រះជាណាសំឡាប់បរោះនឹងដោយសាររឿងអីចង់បានប្រពន្ធគេស្រីស្នំពេញវាំងហើយវាមកជាប់ជាមួយអាប្រពន្ធគេមួយណាបានថាអូយរឿងនៅក្នុងលោកនេះអាក្រក់ក៏វាអាក្រក់ក៏តែអំពើល្អក៏មានដែរលោកចាណាក៏តែអាក្រក់ហ្នឹងក៏មហាសែនអាក្រក់នៅក្នុងលោកនេះគេដល់បរោះហ្នឹងវាអស់សង្ឃឹមទៅជាទៅទៅ
ពេលថ្ងៃត្រង់ក៏ហូបប្រសាបាយថ្ងៃត្រង់មួយទៅបើរវល់ខ្លាចដល់ស្លាប់យាយលេខមិនរួចហូបឲ្យតែបានតឹងតឹងពោះធ្វើដំណើរទៅទៀតអញ្ចឹងទៅនៅសល់បាយនៅសល់ត្រីបាយបាយនៅឃើញទេបាយបាយនៅទៅក្នុងស្ទឹងលៀងឲ្យទៅជាទៀនហ្នឹងសត្វទាំងឡាយដែលនៅក្នុងទឹកនេះចូលនេះឯងបាននៅសេចក្តីសុខដោយក្របបាយនេះចោហ្នឹងមានអីត្រីស៊ីបញ្ញាយអាក្របបាយហ្នឹងអាបាយអត់សឡហ្នឹងត្រីហ្នឹងក៏គ្នាសប្បាយចិត្តដែរបើចាំមានសឡទេយើងបាយទៅទេបានអត់បានទេមុខជូរទៅលើហ្នឹងឯងត្រីចិត្តស៊ីឲ្យក្របបាយអញ្ចឹងការឲ្យទានដល់ត្រីហ្នឹងជាបុណ្យដែរជាបុណ្យដែរតាហើយបុរសហ្នឹងបានបុណ្យប៉ុណ្ណឹងលោកចាស់ឧទ្ទិសជូនទេវតាថែរក្សាស្ទឹងហ្នឹងឃើញទេខ្ញុំចង់និយាយអំពីយើងរាប់អានទេវតាណាហ្នឹងព្រះអង្គព្រះសម្ដែងឧទ្ទិសបុណ្យប៉ុណ្ណឹងឲ្យទានដល់ត្រីហ្នឹងហើយយើងរំបុណ្យធ្វើជាមួយព្រះសង្ឃទៀតបុណ្យប៉ុណ្ណាដែរបុណ្យឲ្យទានចំពោះត្រីនិងបុណ្យប្រគេនចង្ហាន់ដល់ព្រះសង្ឃនេះណាបុណ្យច្រើនជាច្រើនក៏តែខ្ចីឲ្យអ្នកណាទុកតែខ្លួនណាក៏តែអ្នកដែលគេធ្វើបុណ្យត្រឹមតែឲ្យទានដល់ត្រីគេឧទ្ទិសជូនទេទេវតាទេវតាថែរក្សាស្ទឹងនឹងតាំងពីអនុមោទនាបុណ្យបុណ្យបរោះនឹងជូនមកឡើងស័កក្រើតក្រើតពីស័កមួយឡើងស័កពីរសត្វពីរឡើងសត្វបីនឹងខ្ញុំលើកនិយាយឲ្យដល់បីយល់ហូតដល់ឡើងសត្វបួនវាឡើងឋានៈឡើងឋានៈក្រើតខើខើខើដោយសារអនុមោទនាបុណ្យដែរបរោះទាំងឯងជួយដល់អញ្ចឹងទៅដល់ថាបានឡើងឋានៈអញ្ចឹងអដែរអអញ្ចឹងដឹងគុណដែរដឹងគុណឃើញទេដឹងគុណដឹងគុណតាមថែរក្សាបរោះនៅរហូតបរោះនឹងទៅរត់ដីអរុនទេវតាតាមថែរស់សាររហូតរហូតដីអរុននឹងអរៈទឹកអ្នកថែរក្សារហូតដល់ទេវតានឹងទៅធ្វើអន្តរាគមជាមួយអរៈទឹកនឹងរហូតដល់អរៈទឹកនឹងអណិតបរោះនឹងយកដីអរុននឹងយកមកឲ្យសុខឲ្យដោយស្វ័យបវត្តតែម្ដងបាច់ចាំជីកឯអរៈទឹកនឹងយកដីអរុនឲ្យតែម្ដងហីត្រាបាននេះយើងវាមានរឿងនៅក្នុងលោកវាមានច្រើនណាស់យើងនិយាយអត់ទេយើងនិយាយអត់ទេបើដល់បានដីអរុននឹងមកគ្មានទេលៀងអើយរត់ដើម្បីកុំឲ្យតន់ពេលវេលាស្ដេចដាក់ថាត្រូវយកដីអរុនឲ្យមុនព្រះអាទិត្យអស្ចារ្យគាត់ទាំងតែព្រះជាណាកូនចាស់កើតមើលមើលបរោះនឹងទៅបាត់ទៅថ្ងៃហ្នឹងឲ្យរៀបបរោះបិទទ្វារតាំងពីម៉ោង1អីមើលដាក់អញ្ញាថាឲ្យទៅម៉ោងមុនព្រះអាទិត្យអស្ចារ្យគាត់រួចខ្លួនបើក្រោយគឺស្លាប់បរោះនឹងមកដល់ម៉ោង3តែរៀបជាបិទទ្វារតាំងពីម៉ោង1អីមើលឬនឹងរឿងលោកបងកូនចាស់និយាយរឿងហ្នឹងឲ្យដឹងថារឿងនៅក្នុងលោកនេះសញ្ញាណាស់អញ្ចឹង
រស់សង្ឃឹមឃើញទេរស់ទៀងឃើញទេបងប្អូនចា៎បើបានជាជួបព្រះសម្មាសម្ពុទ្ធហើយយើងស្ដាប់ការដែលបញ្ចែពញ្ញុលរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងលោកនេះអូស្មុគស្មាញណាស់រស់ដើមរស់កតុយឃើញទេបងលៀងអើយបើវាស្មុគស្មាញនៅក្នុងលោកនេះយ៉ាងណាអញ្ចឹងមានតែរឿងអីមានតែរឿងដើរចេញពីលោកបើអត់មានផ្លូវដើរចេញពីលោកនឹងទេអូយកុំឲ្យមករត់ត្រូវអីនៅក្នុងលោកនេះនោះក៏មានទេយល់ទេបងលៀងយល់ទេឃើញទេសន្យាថាព្រះតិតអស់ស្ដាំគាត់តែបិទទ្វារទាំងពីម៉ោង1អីជឿមើលរឿងនៅក្នុងលោកនេះមានរឿងអីដែលទៀងទាត់រឿងអីដែលត្រង់អត់មានទេដាតាកណ្ដាបកោលបងឲ្យតែឯងបានមើលលបងអង្កិលរហូតម្ដងពីទឹកម្ដងមកទឹកម្ដងពីទឹកតរំទាំងឯងដឹងខ្លួនអស់ពីម៉ែពីដើមដើមដូងហ្នឹងដើមឯងអ្នកដាំសោះឥឡូវទៅនៅដីគេវិញពេញហ្នឹងរឿងក្នុងលោកនោះវាអញ្ចឹងហើយដោះស្រាយមិនគួរចាស់គួរចាស់ទៅដោះស្រាយអឺបងប្អូនកូនចៅហើយទេវតាជួយមើលមានប៉ិនេតមើលអ្នកណាខុសអ្នកណាត្រូវទេវតាជួយមើលទៅហៅទេវតាគាត់ពេលបានបន់អត់ដែរចៃទេវតាសោះក៏មានរឿងហើយទេវតាឲ្យជួយមើលតែបានបំខ្ជិតណែណាតតតតនេះចឹងនឹងបនកាន់បានហើយព្រះអង្គទ្រង់សម្ដែងមកទៀតក្រៅដែលអំពីយើងប្រុកទៅលើញាតរបស់យើងដែលជាបុគ្គលរស់ដែលធ្វើកាលកិរិយានៅក្នុងលោកខាងមុខហើយក្រៅដែលយើងប្រុកទៅលើទេវតាទាំងឡាយយល់ទេចាស្ដាប់ទៅទៅមានចិត្តនឹងរំភើបទេវតានៅផ្ទះដែរអត់ហ្នឹងអញ្ចឹងអត់ភ្លេចទេហ្នឹងអត់ភ្លេចទេប៉ុណ្្នឹងតែប៉ុណ្្នឹងអត់ភ្លេចទេចាំមើលប្រកូនចាស់ដល់កត់ជូនបំទេវតាអញ្ចឹងទេវតាអើអញ្ញាយដែលលោកឲ្យបំនេះដោយសារលោកគ្រូសុផាតានឹងសំដែងផងយាយបានសុបាយផងស្ដាប់ធោះទៅបានយូរតែស្ដាប់ទាំងសុបាយចិត្តស្ដាប់ធោះបានយូរតែស្ដាប់អត់សុបាយក្រេះក៏ក្រេះក្រោកក្រេះក្រេះក្រេះអស់អញ្ចឹងយើងសំដែងយល់ហ៎ស្ដាប់យល់ហ៎ដែរយើងរាប់អានប៉ុណ្ណឹងក៏អត់គ្រប់គ្រាន់ដែរព្រះអង្គទ្រង់សម្ដែងមកទៀតចត្តារេវៈមហារាជេលោកបាលេយសសសេណាត្រូវគិតគូររាប់អានដល់ស្ដេចទេវតាទាំង4ផងឃើញទេស្ដេចទេវតាទាំង4
កូនចាស់ដែលឮស្ដេចទេវតាទាំង4ដែរគឺអីលោកចាស់គឺអីអឺស្ដេចទេវតាចាតុមមហារាជិកាយល់ណែយើងរាល់ថ្ងៃដល់បងលៀងលៀងឯងធ្វើស្រែស្រាប់ដឹងហើយឃើញរាល់ថ្ងៃទាំងមនុស្សទាំងសត្វតិរិឆានទាំងនរកទាំងប្រែទាំងទេវតាគឺស្ដេចទាំង4គ្រប់គ្រូយល់ទេអញ្ចឹងអងៀងស្ដេចទាំង4ណាស្ដេចទេវតាទាំង4គ្រប់គ្រងបងចាដល់ថ្ងៃនេះណាទាំងពពួកប្រែទាំងពពួកសត្វតិរិឆានទាំងពពួកមនុស្សទាំងពពួកទេវតាត្រូវការគ្រប់គ្រងរបស់ស្ដេចទេវតាទាំង4ហើយដល់តែដល់តែស្ដេចនឹងគ្រប់គ្រងទាំងមូលហើយយើងមិនអើពើសួរថាយ៉ាងម៉េចដែរយើងមានន័យអត់គោរពស្ដេចមែនទេឃើញថែរក្សារាល់ថ្ងៃណាឃើញអញ្ចឹងបានជាទៅចូលព្រៃអីខ្លាចពស់វិចិត្រអីឃើញទេមិនត្រូវសូត្រទេប្រិតតេតិនជាមួយនឹងឯងតេតិនផ្សាយមេត្តាដល់ស្ដេចទេវតាទាំង4ណាអីស្ដេចទេវតានៅទិសខាងជើងឈ្មោះអីបងលៀងស្គាល់ដែរបងលៀងស្ដេចទេវតានៅទិសខាងជើងឈ្មោះអីបងអៀងអៀងឈ្មោះអីអីយីនៅយូរណាស់ហើយអត់ស្ដេចទេវតាទាំង4ណាដែលថែរក្សានៅទិសខាងជើងនៃភ្នំព្រះសុមេរនេះឈ្មោះអីអូនកុវេរៈតែហៅក្រៅស្ដេចវេស្សវរឃើញតែឈ្មោះលោកគឺបនាមកុវេរៈកុវេរៈហៅក្រៅស្ដេចវេស្សវរជាស្ដេចថែតំលោកថែតំលោកហ្នឹងគឺចាប់តាំងពីសត្វអបាយភូមិមនុស្សនិងទេវតានៅទិសខាងជើងឃើញទេអញ្ចឹងយើងធ្វើបុណ្យតេខណានុពទាននេះរាប់អានដល់ស្ដេចទេវតាទាំងអស់នឹងផងយល់ហើយកាលណាយើងរាប់អានជាមួយនឹងស្ដេចទេវតាទាំងអស់នឹងហ្នឹងណាប្រគល់ចា៎លោតើយើងទៅទីណាទៅតាមផ្លូវណាទៅតាមនិគមណាទៅតាមខេត្តណាទៅតាមផ្លូវទឹកណាលោតគ្រោះថ្នាក់ទេវតានៅកន្លែងនឹងគឺកន់ស្ដេចទេវតានៅគ្រប់គ្រងទៅដកដំណែងចេញទៅដកដំណែងចេញអត់ឲ្យនៅទេធ្វើប្រហែសប្រមាថធ្វើឲ្យអ្នកដែលគេសបោតដោយបន់អ្នកដែលជឿប្រតនត្រៃអ្នកដែលគេចិញ្ចឹមមាតាបិតាអ្នកដែលដឹងគុណដល់បុកបុរសអីអីជាដើមដឹងឯងធ្វើឲ្យគេគ្រោះថ្នាក់នែឯងត្រូវដកដំណែងចេញដកចេញតែយើងគ្រោះថ្នាក់នៅកន្លែងណាថាយើងគ្រោះថ្នាក់នៅកន្លែងយាយម៉ៅផ្លូវទៅកំពង់សោដាក់បានគ្រោះថ្នាក់បាត់បង់កូនបាត់បង់ប្តីអីចឹងទេវតានៅកន្លែងហ្នឹងដកដំណែងចេញចំពោះយើងដូចជាអ្នកជឿជាក់នៅក្នុងប្រតនត្រ័យចឹងព្រះភិក្ខុសង្ឃ
ដឹងគុណដល់បុព្វបុរសទាំងឡាយមានមេត្តាបីដែរអីជាដើមហ្នឹងតែបើយើងគ្រោះថ្នាក់យើងនេះគ្មានដឹងគុណណាទេអឺហ្នឹងអត់អីហ្នឹងងាប់អីងាប់ទៅយល់តែបើសិនជាយើងគ្រោះថ្នាក់ដោយសារទេវតាហ្នឹងប្រហែលយល់អញ្ចឹងបានជាយើងមើលដូចព្រះបាទមហាជនកគ្រាន់តែលោតពីសំពៅមកហែលទឹកម្នាក់ឯងនាងទេពធីតាដែលថែរសាសមុទ្រហ្នឹងរវល់ទៅលេងឯណាមហោស្រពនៅឋានតាបតើនៅឋានចាតុងមហារាជកាអស់មកទឹកមនុស្សយើងគន់នាងនឹងចេះរលឹកឃើញអូឯងចោលកន្លែងឯងមកទឹកអីទៅណោះតិចទៅលោអ្នកណាមានគ្រោះថ្នាក់អីក៏ដែរត្រឡប់មកវិញដល់ត្រឡប់មកឃើញព្រះមហាជនកពុំហែលម្នាក់ឯងមែនអូចេះរួចខ្លួនដែលលោកដែលព្រះមហាបរមពោធិសត្វហែលអស់7ថ្ងៃអត់មានស្អីស៊ីសោះហ្នឹងណាចេះអូយអរណាស់ដែលឃើញព្រះមហាជនកនៅរស់រានមានជីវិតនឹងច្បាប់ទេវតាគឺអញ្ចឹងណាពុកគង់ចាណាតាបាននេះអង្គហ្វេចឹងគិតដល់ស្ដេចទេវតាផងណាបើទៅគិតតែម៉ែទៅឪពេកស្ដេចទេវតាគ្រប់គ្រងហើយនៅគឺខាងកើតស្ដេចទេវតានេះឈ្មោះអីទីខាងកើតស្ដេចទេវតាឈ្មោះអីឈ្មោះភក្តរដ្ឋៈព្រះបាទភក្តរដ្ឋៈជាស្ដេចទេវតាថែតំទេវតាមនុស្សហើយនឹងពួកសត្វអបាយភូមិទាំងអស់នៅទិសខាងកើតនៃព្រំនៃភ្នំព្រះសិនេរុឃើញទេហើយយើងរាល់ថ្ងៃនៅទិសខាងកើតនៅជើងទិសខាងកើតឬទិសខាងត្បូងឬទិសខាងលិចយើងរាល់ថ្ងៃខាងត្បូងអញ្ចឹងនៅក្រោមការត្រួតត្រារបស់ស្ដេចដែលមានព្រះនាមថាវិរូបខៈវិរូបខៈសាច់ទេវតាថែរក្សាយើងរាល់ថ្ងៃណាគុណម្ចាស់នៅក្នុងវត្តសីទៅវណ្ណហ្នឹងក៏ទេវតាថែរក្សាដែរខ្លួនឯងនៅច្រាកវាលហ្នឹងក៏ទេវតាថែដែរអៀងអីហ្នឹងអៀងទៅដឹងមែនមានតែទេវតានៅផ្ទះថែទេស្ដេចទេវតាណែថែណែមើលការខុសត្រូវលើទេវតានៅផ្ទះយើងនឹងថែទៀតដឹងទេបងឡាណែណែគឺនេះដល់យើងដល់តែយើងលើកយកមកទៅយើងឃើញអូយបុណ្យតេខណានុពទានរបស់យើងមានធម្មតាណាមែនទេក្រៃលែងហ្នឹងឃើញទេក្រៃលែងណាបើសិនតែយើងអត់បានមកស្ដាប់ឲ្យដឹងចឹងទេគាត់បានដឹងកាន់បិណ្ឌកាន់បិណ្ឌកាន់បិណ្ឌទៅប៉ុណ្ណឹងឯងព្រោះតែដល់តែយើងស្ដាប់ប្រអស់របស់ព្រះអង្គបានដឹងថាអូបុណ្យនេះទលំទលាយបុណ្យនេះឯទេវតាថែរក្សានៅទិសខាងលិចឈ្មោះអីវិរូបវិរូលហកវិរូលហកលោជើងហោលោជើងហោវិរូលហកនៅទិសខាងលិចនឹងអញ្ចឹងបានជួនកាលទេវតានៅចាតុមហារាជកាលបើយ៉ាងទេវតានឹងជួនកាលស្ដេច
វេសវ័នណាជឿកាដាក់នៅទូនីតិមកហើយទៅរៀមនរកម្ដងមើលនិយាយឲ្យទៅគម្រាមនរកខាងធ្វើទរណកម្មចំក្អើតឯណាឲ្យស្ដាច់ទេវតានៅចាតុងហារិជការទៅយឹតយំងនរកនោះត្រូវកាប់កាប់ត្រូវចាក់ចាក់គឺទូនីតិសិតាពួកទេវតានៅចាតុងហារិជការនេះឯងណាដូចស្ដាច់ទេវរាជនៅឋាននរកឯងស្ដាច់ទេវរាជពួកទេវតានៅចាតុងហារិជការណាអញ្ចឹងស្ដេចទាំង4ណាស្ដេចណាដែលគ្រប់គ្រងនរកស្ដេចណាដែលគ្រប់គ្រងសតេជឆានស្ដេចណាដែលគ្រប់គ្រងនរកនេះណាស្ដេចណាមែនបងលាស្ដេចណាដែលគ្រប់គ្រងនរកគ្រប់គ្រងនរកស្ដេចណាគឺវិរូបកថាព្រោះនរណ្ដៅនរកមានតែនៅក្នុងចម្ពូទ្វីបទេអស់ស្ដាប់ទេសនាសិនព្រោះរណ្ដៅនរកមានតែនៅក្នុងចម្ពូទ្វីបទេណាប់តោះអត់មាននៅបដកราวទ្វីបអត់មានទេពុពេវិទេហទ្វីបក៏អត់មានដែរអបរកោយានទ្វីក៏មានមានតែរណ្ដៅនរកមាននៅក្នុងជំពូទ្វីអញ្ចឹងព្រះអង្គទ្រង់សម្ដែងថាឥឡូវបើអ្នកឯងមកធ្វើបុណ្យកាន់បិណ្ឌមិនមានសេចក្តីកំណាញ់នៅក្នុងទ្រពយកមកធ្វើបុណ្យនឹងហើយអ្នកឯងគួរប្ររពដល់បុព្វបរោះផងអ្នកឯងគួរប្ររពទៅដល់ពពួកទេវតានៅទិសទីសពទីកន្លែងផងអ្នកឯងត្រូវមករាប់អានដល់ស្ដេចទេវតាទាំង4ផងដែលលោកជាអ្នករក្សាលោកនេះលោកបាលេនេះគឺលោកអ្នករក្សាលោកយល់បានទេអញ្ចឹងតែយើងមិនរាប់អានស្ដេចទេវតាប្រយ័ត្នកងតបកដៅស៊ីស្រូវអស់អង្លៀងកងតបតកងតបកដៅស៊ីស្រូវអស់ឬកងតបកដោកឯមកកាត់អស់នេះអញ្ចឹងគឺរុកដល់ទេវតាដល់តនអង្គាដល់តនេះបងអូនសលឹងបងអូនទៅបងអៀងនេះជានេះបនកាន់បានត្រូវចាបនកាន់បានមិនមែនត្រឹមតែរាប់អានចំពោះញាតទៅក្នុងលោកខាងមុខមិនត្រឹមតែរាប់អានពពួកទេវតាទាំងឡាយមិនត្រឹមរាប់អានដល់ស្រេចទេវតាទេគឺបនកាន់បាននេះគឺជាបនរាប់អានរាប់អានញាតទាំងឡាយដែលកំពុងរស់នៅជុំវិញខ្លួនយល់បនកាន់បាននេះណាគឺជាបនរាប់អានញាតដែលកំពុងរស់នៅជុំវិញខ្លួនយើបានសេចក្តីថាមកខណៈដែលយើងធ្វើបនកាន់បានខណៈនឹងឈ្មោះថាយើងរក្សាខ្លួនយើងដែរអត់មេកណៈដែលយើងធ្វើបុណ្យកាន់បិណ្ឌណា
គណៈនឹងយើងរក្សាខ្លួនយើងដែរអត់កាលណាយើងរក្សាខ្លួនយើងហើយឈ្មោះថារក្សាអ្នកដតីដែរអត់កាលឯនោះអង្លៀងយល់ឡាបុណ្យកាន់បិណ្ឌណាគឺជាបុណ្យរក្សាខ្លួនយើងមិនឲ្យមានការទៅបៀតបៀនដល់អ្នកដតីមែនទេដោយសារយើងរក្សាខ្លួនយើងឲ្យផុតអំពីបាបអញ្ចឹងវាអត់មានការទៅបំផ្លិចបំផ្លាញអ្នកដតីទេអញ្ចឹងបានសេចក្តីថាបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យរក្សាខ្លួនយើងផងរក្សាអ្នកដតីផងខណៈដែលយើងកំពុងស្ដាប់ធម៌នេះខណៈដែលយើងកំពុងតែប្រគេននៅចង្ហាន់នេះខណៈនឹងលុយទូលុយនៅក្នុងទូដៃគេលុយនៅក្នុងកន្តាំងគេមានបាត់ដែរមានបាត់ដោយសារយើងដែរមានដែរអត់មានទេណាមានអ្នកណាស្លាប់ដោយសារយើងដែរដែលយើងកំពុងមកធ្វើបុណ្យកាន់បិណ្ឌដែរមានអ្នកណាស្លាប់ដោយសារយើងដែរមានអ្នកណាគ្រោះថ្នាក់ដោយសារយើងដែរថាអត់មានទេមកពីអីបានគេមិនស្លាប់មកពីបុណ្យនេះយើងជាបុណ្យរក្សាខ្លួនយើងឲ្យផុតអំពីបាបយល់ទេអញ្ចឹងកាលណាយើងរក្សាខ្លួនយើងផុតអំពីបាបអញ្ចឹងអ្នកដែលក្រៅអំពីខ្លួនយើងយកទៅធឹកសន្ធប់បាននៅសេចក្តីសុខដែរបាននៅសេចក្តីចម្រើនដែរបាននៅសេចក្តីចម្រើនយល់ទេអញ្ចឹងហើយបុណ្យនឹងយើងមើលបានបុណ្យមកប៉ុណ្ណាដែលត្រង់ដែលឲ្យគេបានសុខយ៉ាងសន្ធឹកសន្ធប់ត្រង់ដែលយើងរក្សាខ្លួនយើងឲ្យផុតពីបាបនេះឃើញទេយល់ទេបងឡើងម្ដងយល់មិនទេនេះបុណ្យកាន់បិណ្ឌនេះវាមានទំហំអញ្ចឹងអឺម៉ោងម៉ានចេះដល់ម៉ោងអីទេណាអូអូណាយល់ទ្រឹស្ដីដែលខ្ញុំថារក្សាខ្លួនឈ្មោះថារក្សាអ្នកដតីយល់ពីនឹងដែរអត់បងលៀងយល់ពីនឹងដែរអត់រក្សាខ្លួនឯងឈ្មោះថារក្សាអ្នកដតីមានរឿងដែលព្រះអង្គសម្ដែងសិស្សហើយនឹងគ្រូលេងលបែងរាវចំណន់នេះគេហៅលបែងរាវលបែងរាវនេះដូចរបៀបដូចយើងសោះថ្ងៃគេហៅថាលេងសៀកអញ្ចឹងណាបងឡាហ្នឹងក៏តែលបែងរាវនេះមានន័យថាអ្នកឡើងឡើងលើអាសីរិសីរិសមែនពីងពងឯណាពីងពងសីរិសីសីរិស្សីនឹងពីងពងណាធំជាងហ្នឹងហើយរិស្សីនឹងធំជាងមានអាខ្លះប៉ុណ្ណឹងរិស្សីមែនទេហ្នឹងមកដើមទៅឡើងទៅលើចុងរិស្សីមកដើមហ្នឹងហើយរំលើនឹងលបែងនេះគេហៅលបែងរាងហើយរិស្សីយើគិតមើលយើងមិនដែលហៅឫស្សីយើងហៅអាស័យណាអាស័យមកដើមហ្នឹងប្រវែងម៉ាន5ម៉ែត្រដល់ទេអាស័យវាមានតលើមែនទេ
ជួនកាល5ម៉ែត្រជួនកាល8ម៉ែត្រមាន10ម៉ែត្រហ្នឹងតែយើងថាតែ5ម៉ែត្រចុះហើយ5ម៉ែត្រធ្លាក់មកបាក់ឆ្អឹងដែរ5ម៉ែត្រធ្លាក់មកបាក់ឆ្អឹងដែរបាក់ណាហើយឡើងទៅលើចុងអាសៃឈួរនៅលើចុងអាសៃរំនៅលើចុងអាសៃពេលដែលមុនឡើងនោះលោកអាចារ្យប្រាប់មកថាណែមនីនេះដល់ចម្រើនឯងរក្សាយើងឯងឡើងទៅឯងរក្សាយើងយើងរក្សាឯងអាចារ្យនេះគេប្រើពាក្យអញ្ចឹងលៀងល្បាយរាវទៅបើសិនជាឯងមិនរក្សាយើងយើងមិនរក្សាឯងទេលបឯងយើងនឹងមកក៏ផ្លត់ស្នៀតដែរផ្លត់ស្នៀតមានតែធ្លាក់ហើយកូនសិស្សណាប្រាប់មកថាទេទេលោកអាចារ្យមែនទេមែនខ្ញុំរក្សាលោកអាចារ្យលោកអាសាសាខ្ញុំទេមែនទេបើធ្វើយ៉ាងហ្នឹងប្រកបជាយើងអត់បានជោគជ័យទេអញ្ចឹងឯងទៅធ្វើម៉េចកូនសិស្សហ្នឹងគេប្រាប់មកថាខ្ញុំរក្សាខ្លួនខ្ញុំលោកអាចារ្យរក្សាខ្លួនលោកអាចារ្យបានទៅលបែងរាវហ្នឹងអាចសម្រាប់ឃើញយល់ទេយល់ទេបងលៀងណាព្រះអង្គសម្ដែងមានន័យតែយើងអ្នកកូនសិស្សនឹងរក្សាខ្លួនគេក៏ដូចជារក្សាគ្រូមែនទេគ្រូរក្សាខ្លួនឯងក៏ដូចរក្សាសិស្សវាចូលអានវាចូលន័យដែរណាប់តនេះអញ្ចឹងណឹងណឹងអញ្ចឹងបានជាយើងធ្វើកូនបុណ្យកាន់បិណ្ឌនេះឈ្មោះថាយើងរក្សាខ្លួនយើងរក្សាខ្លួនយើងឲ្យផុតពីបាបរក្សាខ្លួនយើងឲ្យផុតអំពីអំពើអាក្រក់បើវាផុតអំពីបាបផុតអំពីអំពើអាក្រក់តើមានអ្នកដតីតិចច្រើនគ្រោះថ្នាក់ដោយសារយើងដែរអត់ទេមានតែអ្នកទាំងអស់ហ្នឹងបាននៅសេចក្តីសុខដោយសារយើងមែនទេបងប្អូនតើអ្នកសេចក្តីសុខអ្នកដតីយ៉ាងច្រើនសុខដោយសារយើងកំពុងតែធ្វើបុណ្យកាន់បិណ្ឌណាតែបុណ្យកាន់បិណ្ឌយើងមានផលមានអានិសង្សប៉ុណ្ណាយល់យល់នឹងតែយើងត្រូវយល់ហើយនឹងមិនមិនប៉ុណ្ណឹងទៀតបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យចិញ្ចឹមកូនរបស់ព្រះអង្គដែលទ្រទ្រង់សុពុតកាសាវេបតនគឺជាបុណ្យចិញ្ចឹមកូនរបស់ព្រះអង្គដោយសារបុណ្យនេះជាបុណ្យចិញ្ចឹមកូនរបស់ព្រះអង្គនេះឯងបានជាយើងត្រូវអេទោះជាម្ដេចម្ដាយម៉ែវាអើយត្រូវមកវត្តហើយគេយីលវលយ៉ាងណាក៏ត្រូវមកវត្តដែរមកពីវត្តមានអេមកវត្តមានភិក្ខុសង្ឃបើសិនជាវត្តអត់មានប្រសង្ឃហៅថាវត្តដែរហើយតែអីវិញបើនៅកន្លែងហ្នឹងទៅអត់មានភិក្ខុសង្ឃទេហៅថាវត្តដែរអត់ហៅថាវត្តទេហៅថាអីវិញងៀងហៅអីវិញងៀងឯងដឹងទៅវាញៀមលៀងបើកន្លែងហ្នឹងអត់មានភិក្ខុសង្ឃទេហៅថាអីវិញហៅរោងបោសត្វអត់ហៅវត្តទេហៅរោងបោសត្វណែរោងបោសត្វតែឲ្យហៅវត្តគឺអត់អត់បានព្រោះអត់មានភិក្ខុសង្ឃ
តែសេចក្តីពេតមានភិក្ខុសង្ឃគាត់សេតវណ្ណមហាវិហារមានភិក្ខុសង្ឃនៅអង្គលាអញ្ចឹងឈ្មោះថាយើងចិញ្ចឹមព្រះភិក្ខុសង្ឃដែលជាសាវករបស់ព្រះអង្គទ្រទ្រង់សុពតកាសាវកនៅអង្គលាយើងធ្វើត្រឹមតែភិក្ខុសង្ឃប្រមាណអង្គនៅវត្តសេតវណ្ណណាឈ្មោះថាយើងឈ្មោះថាចិញ្ចឹមសង្ឃដែរឈ្មោះដែរឈ្មោះថាចិញ្ចឹមសង្ឃដែរឈ្មោះថាចិញ្ចឹមសង្ឃពីព្រោះយើងបង្អោននេះបង្អោនទៅលើសង្ឃបុណ្យតិកណានុពទាននេះគឺបង្អោនចំពោះសង្ឃយល់ទេបងលាឃើញទេអញ្ចឹងយើងចិញ្ចឹមសង្ឃសង្ឃនៅដរាបណាឈ្មោះថាប្រធរនៅមានដែរសង្ឃនៅមានដរាបណាប្រធរដែលជានិយានៈនិយានកធរនៅតែមានដែរនៅតែមានសង្ឃនៅមានដរាបណាឈ្មោះថាពុទ្ធរតនៈនេះនៅមានដែរឈ្មោះថាបរតនៈត្រៃនៅមានដែរនៅមានដោយសារមានវិខសង្ឃនេះឯងបើបរតនៈត្រៃនៅមានពុទ្ធនៅមានបធរនៅមានប្រសង់នៅមានតែកិច្ចប្រតិបត្តិដែលប្រព្រឹត្តទៅដើម្បីប្រជានៅអរិយសច្ចៈទាំង4នៅមានដែរនៅមានតែតើតើយើងកុំខ្ជិលនៅមានមែនទេតើយើងកុំខ្ជិលតើខ្ជិលអត់មានទេចំពោះយើងម្នាក់ហ្នឹងគឺអត់មានតែនេះបុណ្យកាន់បិណ្ឌគឺជាបុណ្យចិញ្ចឹមកូនរបស់ព្រះអង្គទ្រទ្រង់សុពតកាសាវកសុពតកាសាវកមាននៅដរាបណាពពុទ្ធនៅមានដរាបនោះពធដែលជានិយានិកៈនៅដរាបនោះប្រសង់ជាសាវកជាអ្នកប្រតិបត្តិតាមការដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធនៅមានដរាបនោះយល់ទេចា៎អញ្ចឹងបើសិនជាបរតនៈត្រៃនៅមានមានព្រះសង្ឃដែលជាអ្នកប្រតិបត្តិតាមផ្លូវរបស់ព្រះអង្គទៅដល់ព្រះនិព្វាននៅមានតែដឹកនាំយើងដើម្បីប្រតិបត្តិទៅកាន់ព្រះនិព្វានបានតែអត់នៅតែបានយល់លេចឯងអញ្ចឹងការធ្វើបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យរក្សាផ្លូវរបស់ព្រះសម្មាសម្ពុទ្ធដែលជាអរិយវគ្គប្រកបដោយអង្គ8ប្រការដំណើរទៅកាន់ព្រះនិព្វានតែនៅមានមែនបើយើងអត់ទៅរួបានទៅដែរអត់អញ្ចឹងតើយើងទៅរួផងតើយើងទៅប្រតិបត្តិផងស្រាប់តោះនេះចឹងអញ្ចឹងត្រឡប់មកវិញសរុបសេចក្តីមកបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យដែលយើងត្រូវរាប់ញាតមិនមែនញាតតែមនុស្សយើងទេញាតរបស់យើងណាសត្វទេឆានក៏មានយល់ទេចាយើងត្រូវដឹងថាញាតរបស់យើងនេះណាញាតរបស់យើងជាសត្វទេឆានក៏មានញាតរបស់យើងនៅក្នុងកំណើតប្រែតក៏មានញាតរបស់យើងនៅក្នុងនរកក៏មានញាតរបស់យើងនៅក្នុងមនុស្សក៏មានញាតរបស់យើងនៅក្នុងទេវតាក៏មានញាតរបស់យើងនៅក្នុងព្រំក៏មានយល់លេងចាអញ្ចឹងពាក្យថារាប់អានញាតនេះយើងរាប់អានសត្វលោកទាំងមូលដែលនៅក្នុងលោកយើងនេះឯងយល់ទេអញ្ចឹងបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យរាប់លោក
រាប់សត្វលោកទាំងឡាយណាហើយមិនមែនត្រឹមតែរាប់អាននៅលោកទាំងមូលនោះទេមានន័យថាគឺជាបុណ្យដែលផ្ដល់នៅសេចក្តីសុខដល់អ្នកដទៃដល់យ៉ាងច្រើនត្រង់ដែលបុណ្យនេះគឺជាបុណ្យរក្សាខ្លួនយើងឲ្យផុតអំពីបាបផុតអំពីអកុសលអញ្ចឹងអ្នកទាំងឡាយក្រៅអំពីខ្លួនយើងបាននៅសេចក្តីសុខដល់យ៉ាងច្រើនបាននៅសេចក្តីចម្រើនយ៉ាងច្រើនមិនត្រឹមតែប៉ុណ្ណឹងបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យរក្សានៅព្រះពុទ្ធសាសនាទាំងមូលរក្សានៅផ្លូវរបស់ព្រះអង្គនៅមានទាំងមូលគ្រប់បរិបូរដែលជាដំណើរទៅឃើញនៅអរិយសច្ចៈទាំង4យល់បានទេអត់អញ្ចឹងបុណ្យកាន់បិណ្ឌនេះបើមានទំហំដូចជាងលើកបានមកប្រហែលហ្នឹងបានមកតើបុណ្យនេះឲ្យផលទៅដល់ព្រះនិព្វានដែរអត់បុណ្យកាន់បិណ្ឌដែលយើងធ្វើបាទលើកយកមកនិយាយមិញសង្គ្រោះញាតសន្តិសុខសន្តោបរហូតដល់ញ៉ាំងពុទ្ធសាសនានៅមានបុណ្យនេះឲ្យផលតើបុណ្យនឹងឲ្យផលទៅព្រះនិព្វានព្រះនិព្វាននៅក្នុងព្រះនិព្វានឯអស់បុណ្យនឹងឲ្យយើងទៅព្រះនិព្វានបានដែរអត់គឺអត់បានបុណ្យនេះត្រឹមតែឲ្យជាបុណ្យសង្គ្រោះនៅក្នុងលោកអញ្ចឹងឲ្យផលក៏ឲ្យផលនៅក្នុងលោកដែរយល់បុណ្យកាន់បែបនេះណាគឺជាបុណ្យដែលយើងធ្វើនៅក្នុងលោកសង្គ្រោះលោកអញ្ចឹងពេលដែលឲ្យផលក៏ឲ្យផលនៅក្នុងលោកដែរយល់ដែរកណ្ណាតើអាចសម្រេចត្រឹមតែយើងអធិដ្ឋាននឹងដែរអត់តើតើសម្រេចមគ្គផលដោយត្រឹមតែអធិដ្ឋានថាអ៊ីទាំងណូញាអូនិទានសត្វណាអ៊ីទាំងណូបច្ចយោហោតិសម្រេចដោយការដែលយើងអធិដ្ឋានដែរអូដឹងហើយវាមិនដឹងកាលណាជាបច្ច័យកាលនេះគឺត្រូវថាអធិដ្ឋានផងប្រតិបានផងអានឹងបានត្រង់ពាក្យអធិដ្ឋាននេះគឺជាពាក្យអធិដ្ឋានរបស់អ្នកប្រតិបត្តិមិនជាពាក្យអធិដ្ឋានរបស់អ្នកមិនប្រតិបត្តិទេនោះកូនចាររមែងសម្រាប់អធិដ្ឋានរមែងសម្រាប់ក៏ប៉ុន្តែរឿងព្រះនិព្វានយើងអត់ដឹងទេយើងអត់ដឹងទេយើងដឹងតាមរយៈព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាប់យើងយល់ទេកូនចៅអញ្ចឹងយើងត្រូវធ្វើអ្វីបង្អោនទៅកាន់ព្រះនិព្វានឃើញទេចម្រើននៅសមាធិទិដ្ឋអាស្រ័យដោយវិវេកអាស្រ័យដោយវិវេកហ្នឹងគឺអធិដ្ឋានដើម្បីទៅកាន់ព្រះនិព្វានហ្នឹងនេះចម្រើននៅសមាសង្កបៈអាស្រ័យនៅវិវេកប្រពន្ធនៅសេចក្តីជាយាមអាស្រ័យនៅវិវេកវិវេកនៅក្នុងនេះគឺឧបតិវិវេកអញ្ចឹងគឺចាគឺយើងមកតាំងនៅសេចក្តីជាយាមក្នុងបំណងដើម្បីទៅកាន់ព្រះនិព្វាន
អានឹងអានឹងតើបាទដូចកុំចាស់បួសអញ្ចឹងអាត្មាអញចូលក្នុងភ្នោះនៃព្រះនៅក្នុងសំណាក់នៃព្រះដ៏មហិមាភិយនេះប្រព្រឹត្តទៅដើម្បីព្រះនិព្វានអធិដ្ឋានអញ្ចឹងតែម្ដងដោយព្រះបរមពោធិសត្វអធិដ្ឋានអញ្ចឹងអធិដ្ឋាននៅពុទ្ធភូមិអញ្ចឹងអញ្ចឹងត្រូវមកធ្វើអីថាត្រូវមកបំពេញនៅពុទ្ធការកៈឃើញទេគាត់ត្រូវមកបំពេញនៅបារមីបើអត់គន់អធិដ្ឋានគន់តែអត់មកបំពេញបារមីទេអត់បានសម្រេចទេនឹងពាក្យនឹងក៏ដូចគ្នាដែរណាលោកចាន ៅពេលដែលគុណម្ចាស់បានសម្រេចនៅពេលដែលគុណម្ចាស់បានសម្រេចតាំងនៅក្នុងសោតាបត្តិផលនៅពេលដែលគុណម្ចាស់បានតាំងនៅក្នុងព្រះអនាគាមិបុគ្គលឬក៏អនាគាមិបុគ្គលអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដឹងថាប្រលឹកគុណម្ចាស់ដែលបានសម្រេចមគ្គផលនេះដោយមានទានុបនិស័យយល់ទេកូនចា៎កន្តែនិយាយនេះតើតបានសម្រេចណាតើបានសម្រេចណាអត់តន់សម្រេចធ្វើម៉េចនឹងជាទានុបនិស័យទៅកើតឃើញទេវាតើបានសម្រេចបានដឹងថាអូសតាបតិផលរបស់គុណម្ចាស់នេះអាស្រ័យដល់ទានអ្នកខ្លះក៏អាស្រ័យដល់សិលអ្នកខ្លះក៏អាស្រ័យទៅដល់ភាវៈនេះអញ្ចឹងណាលោកចា៎ណែតើតើកូនចាស់អាចបានសម្រេចបានព្រះសម្មាសម្ពុទ្ធមើលតើអូកូនចាស់ដែលបានសម្រេចជាសោតាបត្តិបុគ្គលនេះគឺអាស្រ័យដោយកូនចាស់បានធ្វើទានជាទានុបនិស័យមកនឹងចឹងណាកូនចាស់តែមិនតន់បានសម្រេចគឺអតន្តហេនិយាយថាយ៉ាងម៉េចទៅអតន្តបានសម្រេចផងយល់ទេកូនចាស់ទូកណាយើងធ្វើទៅតែមានអធិដ្ឋានពីព្រោះចេតនានៅក្នុងអធិដ្ឋានការតម្កល់ចិត្តនៅក្នុងអធិដ្ឋានសេចក្តីប្រាថ្នាក្នុងការអធិដ្ឋាននេះរមែងសម្រេចទៅដោយការដែលយើងប្រតិបត្តិដែលសម្រេចទៅបានហ្នឹងណាអញ្ចឹងវាមានការបោះពួយតម្រង់ត្រង់វាអត់មានងាកទៅណាទៅណីទេគន្តែដោយរួមជាមួយនឹងការប្រតិបត្តិនឹងអញ្ចឹងគួរយល់ណាតែរាល់ថ្ងៃច្រើនតែយើងអធិដ្ឋានអត់ធ្វើអធិដ្ឋានហ្នឹងអត់ធ្វើហើយចេះតែចង់បានសម្រេចអញ្ចឹងទៅហ្នឹងគឺចេះណាអញ្ចឹងនៅក្នុងសេចក្តីនេះសរុបមកវិញខ្ញុំចង់លើកថាបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យសង្គ្រោះលោកពាក្យសង្គ្រោះលោកសរុបអស់ហើយណាតាំងអំពីញាតិទាំងអ្នករស់ទាំងអ្នកស្លាប់ទៅកាន់លោកខាងមុខទាំងទេវតាទាំងស្ដេចទេវតាទាំងញាតិរបស់យើងនៅក្នុងព្រំក្នុងអរូបព្រំទាំងដែលយើងចិញ្ចឹមព្រះភិក្ខុសង្ឃដែលជាកូនរបស់ព្រះអង្គទ្រទ្រង់សពុតកាសាវៈយល់ទេបុណ្យកាន់បិណ្ឌនេះគឺជាបុណ្យសង្គ្រោះលោកអញ្ចឹងពេលដែលបុណ្យនឹងឲ្យផលគឺឲ្យផលនៅក្នុងលោកដល់បាននេះឲ្យផលនៅក្នុងលោកឲ្យផលនៅក្នុងលោករមែងបាននៅសុគតិនៅក្នុងលោកយល់រមែងបាននៅសួគ៌ទេវលោកនៅក្នុងលោកតែឲ្យផុតពីលោកគឺអត់បានទេ
យល់ទេចាបនកាន់បិណ្ឌនេះណាជាបនសង្គ្រោះលោកនេះដល់តែពេលឲ្យផលជាផលបនគឺផលបនមាននៅក្នុងលោកប្រកបនៅក្នុងលោកហើយផលបនហ្នឹងគឺសុគតិសុទេវលោកតែសិតតែផលបននៅក្នុងលោកអត់អាចចេញផុតពីលោកបានទេអញ្ចឹងបើបនកាន់បិណ្ឌនេះយើងធ្វើនេះសង្គ្រោះនៅក្នុងលោកឲ្យផលនៅក្នុងសុគតិសុទេវលោកនៅក្នុងលោកអញ្ចឹងរួចផុតចាកទុកដែរថាអត់រួចផុតចាកទុកទេអត់រួចផុតអំពីជាតិចរិយាមរណៈទេអញ្ចឹងបើខ្ញុំធ្វើកូនបុណ្យកាន់បិណ្ឌដែលជាបុណ្យសង្គ្រោះនៅក្នុងលោកឲ្យផលនៅក្នុងលោកហើយខ្ញុំប្រាថ្នាដើម្បីរួចផុតចាកទុកទៀតអញ្ចឹងទៅធ្វើម៉េចត្រូវមកចម្រើនអរិយមគ្គប្រកបដោយអង្គ8ប្រការបន្តទៀតណាតតយល់ទេចឹងឡាងៀងនឹងត្រូវមករកផ្លូវរបស់ព្រះអង្គមកនេះទៀតឃើញទេបានផ្លូវរបស់ព្រះអង្គនាំបញ្ញាញាណរបស់យើងទៅទល់នឹងព្រះនិព្វានដល់ទៅទល់នឹងព្រះនិព្វានព្រះនិព្វាននឹងឯងដែលរំលត់នៅលោកនេះយល់ទេរំលត់នៅលោកនេះរំលត់នៅពូជដោះលោកនេះហើយកាលណារំលត់នៅពូជដោះពូជកើតពូជស្លាប់ពូជចាស់នៅក្នុងលោកនេះហើយអញ្ចឹងមានចាស់ទៅទៀតដែរស្លាប់ទៅទៀតដែរអូនេះឯងដែលរួចផុតចាកទុកទាំងពួកដូច្នេះបានជាព្រះអង្គទ្រង់សម្ដែងនៅទិសដីមួយឲ្យយើងចាំព្រះអង្គសម្ដែងមកថាអ្នកបណ្ឌិតាឧបតិសុខាសហេតុតិទុនតិទីនីនិពុណ្ឌៈភវេយៈកាមញ្ចតេឧបតិបរិគហាយៈតិទុនតិទីនិងអពុណ្ឌៈភវេយៈទិសដីរបស់ព្រះអង្គសម្ដែងប៉ុណ្ណឹងហើយអ្នកណាហ៊ានទៅនិយាយខុសគឺកូនព្រះអង្គទ្រង់សម្ដែងមកថាយ៉ាងម៉េចសម្ដែងថាបណ្ឌិតទាំងឡាយមិនមែនធ្វើមិនមែនឲ្យទានប្រហែលនៃសេចក្តីសុខដែលបង្កឲ្យឧបតិកើតឡើងទេដើម្បីភពថ្មីទេឃើញទេនេះប្រអស់របស់ព្រះអង្គបណ្ឌិតណាអត់និយាយពីរឿងមិនមែនជាបណ្ឌិតទេគឺបណ្ឌិតលោកឲ្យទានក៏ប៉ុន្តែការឲ្យទានរបស់លោកមិនមែនដល់សពដើម្បីសេចក្តីសុខបង្កនៅឧបតិឲ្យកើតដើម្បីភពថ្មីទៀតទេចំណែកឯបណ្ឌិតរមែងឲ្យទានដើម្បីអស់ទៅនៃឧបតិឃើញទេបណ្ឌិតរមែងឲ្យទានដើម្បីមិនមានភពថ្មីអញ្ចឹងការឲ្យទានរបស់លោកទានឈ្មោះទានរួមជាមួយនឹងឯងដើម្បីកុំឲ្យមានភពថ្មីទៀតគឺទៀនរួមជាមួយនឹងឯងទូគឺទៀនរួមជាមួយនឹងការប្រតិបត្តិអរិយមគ្គប្រកបដោយអង្គ8ប្រការទៀតមិនយើងនៅត្រឹងត្រឹមបុណ្យនឹងទេបុណ្យមែននឹងហើយលើកយកមកនិយាយហើយចង់មួយម៉ោងកន្លះហើយយើងស្ដាប់ទៅសង្គ្រោះញាតិសម្បើណាស់សង្គ្រោះដល់ទេវតាសម្បើណាស់ក៏ប៉ុន្តែវាឲ្យផលនៅក្នុងលោកពីព្រោះបុណ្យនឹងគឺជាបុណ្យនៅក្នុងលោកអញ្ចឹងវាឲ្យផលនៅក្នុងលោកដើម្បីចង់ផុតអំពីសេចក្តីទុកផ
ផុតអំពីកើតផុតអំពីចាស់ផុតអំពីស្លាប់ត្រូវមករួផ្លូវរបស់ព្រះអង្គថែមទៀតយល់ទេចុះហើយរួផ្លូវរបស់ព្រះអង្គបាទតន់ផ្លូវនៅមានយល់ទេកូនចាស់តន់ផ្លូវនៅមានដល់តែផ្លូវអស់ហើយបានគិតរួនោះរួទៅរួមិនក៏រួបានដែរយល់បានទេចាស់អញ្ចឹងរឿងបុណ្យកាន់បិណ្ឌនេះខ្ញុំបរិយាយ2ម៉ោងនេះស្ដាប់បានទេអត់នេះឯងត្រូវនៅបងអៀងគាត់អរតនីទ្វីព្រះនិព្វានទៅថាគាត់បែបដែរញាក់ទាំងឡាយដែលមានសោតប្រសាចូលបញ្ចេញនៅសទ្ធាចប់អញ្ចឹងសទ្ធាធ្វើបុណ្យផងសទ្ធារូបផ្លូវរបស់ព្រះអង្គដែលព្រះអង្គទុកឲ្យស្រាប់គឺអរិយមគ្គប្រកបដោយអង្គ8ប្រការទៅកាន់ព្រះនិព្វានផងសូមអនុមោទនាចាំជួយចុះបិទសលេងសិនสัทธังเกณฑ์วันเตหังปัสสตังสัมยัสสสัทธังพุทเธโยภะคะวะตาสาพุทโธภะคะวะตังยัสสังพุทธังเกณฑ์วันเตหังธัมมังยัตถุวิเทหังวะตังธัมเมโยภะคะวะตาสาธัมโมภะคะวะตังยัสสังพุทธังเกณฑ์วันเตสัมภันจะทุกิโกจะทำสัมเพโยอธิตาโดสัมสัมโคปะเมตุจันทร์